វាយអ៊ីរ៉ង់អស់រយៈពេល13យប់ជាប់គ្នានិងទើបទទួលបានផែនការវាយប្រហារថ្មីត្រៀមបន្តនៅយប់ថ្ងៃទី14ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំស្រាប់តែមិនព្រមចុចភ្លើងខៀវវាយបន្តការដកដៃភ្លាមៗនេះកើតឡើងខណៈដែលទីប្រឹក្សាជាន់ខ្ពស់អាមេរិកព្រមានថាការបន្តសង្គ្រាមអាចបង្ខំឲ្យអាមេរិកប្រើមីស៊ីលការពារដែនអាកាសកាន់តែច្រើននិងធ្វើឲ្យមូលដ្ឋានទ័ពរបស់ខ្លួននៅមជ្ឈិមបូព៌ាប្រឈមនឹងហានិភ័យខ្ពស់ជាងមុន។ The New York Times និង CNN រាយការណ៍ដូចគ្នាថាក្តីបារម្ភនេះត្រូវបានលើកឡើងនៅក្នុងកិច្ចពិភាក្សាកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2026មុនពេលដែលលោកដូណាល់ត្រាំសម្រេចផ្អាកយុទ្ធនាការទម្លាក់គ្រាប់បែកដែលបានបន្តអស់រយៈពេលជិត2សប្តាហ៍ទៅលើអ៊ីរ៉ង់។ សារព័ត៌មានទាំងពីរលើកឡើងថាប្រធានអគ្គសេនាធិការលោក Dan Caine ស្ថិតនៅក្នុងចំណោមមន្ត្រីដែលបានលើកឡើងពីក្តីបារម្ភជុំវិញការប្រើប្រាស់ប្រព័ន្ធការពារមីស៊ីលខណៈដែលអនុប្រធានាធិបតីអាមេរិកលោក J.D. Vance ក៏ត្រូវបានរាយការណ៍ថាមានការព្រួយបារម្ភចំពោះការពង្រីកសង្គ្រាមនៅអ៊ីរ៉ង់ផងដែរ។ សារព័ត៌មាន Axios ក៏បានរាយការណ៍ថាក្នុងរយៈពេល2សប្តាហ៍កន្លងទៅលោកដូណាល់ត្រាំបានទទួលផែនការវាយប្រហារពីមន្ទីរបញ្ចកោណជារៀងរាល់រសៀលនិងអនុម័តឲ្យអនុវត្តជារៀងរាល់យប់ប៉ុន្តែនៅថ្ងៃសុក្រលោកបានបដិសេធផែនការចុងក្រោយនិងជ្រើសរើសការផ្អាកជំនួសវិញ។ ទោះជាយ៉ាងណារដ្ឋបាលអាមេរិកបានអះអាងថាមូលហេតុផ្លូវការនៃការផ្អាកនេះគឺដើម្បីបើកឱកាសឲ្យកិច្ចចរចាការទូតបន្តដំណើរការ។ ឯកអគ្គរដ្ឋទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិលោក Mike Waltz បាននិយាយថាលោកត្រាំចង់ទុកផ្លូវចរចាហើយនៅតែផ្ដល់ឱកាសឲ្យអ៊ីរ៉ង់វិលត្រឡប់មកតុចរចាវិញ។ មន្ត្រីជាន់ខ្ពស់អ៊ីរ៉ង់ម្នាក់បានប្រាប់ Reuters ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាទីក្រុងទីរ៉ង់នឹងផ្អាកការវាយប្រហាររបស់ខ្លួនដែរដរាបណាអាមេរិកមិនបន្តទម្លាក់។